ខ្ញុំគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាជាទីមេត្រីអស់តោះមកបេក្ខជនភឿនសុភាពសាងភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់គណៈកម្មការសុខស្រីនាងអៀនឡើងរឹងខ្លួនរាជធានីភ្នំពេញរីមិត្តជ្រាបច្បាស់រួចហើយថាកម្មវិធីប្រឡងចម្រៀងកុមារលំដាប់កំពូលល្បីល្បាញទូទាំងពិភពលោក Cambodian Idol Junior ក្នុងវគ្គចាច់ Audition បានឈានមកដល់សប្តាហ៍ទី4ហើយដែលមានការចូលរួមពីបេក្ខជនជាកុមារីនិងកុមារាជាច្រើនរូបដែលសុទ្ធសឹងតែមានសមត្ថភាពយ៉ាងណាមិញនារាត្រីថ្ងៃទី20ខែតុលាឆ្នាំ2019យប់មិញនេះយើងក្រឡេកមកមើលពីកុមារាមួយរូបដ៏មានសមត្ថភាពដែលមានឈ្មោះថាភឿនសុភាពអាយុ15ឆ្នាំមកពីខេត្តកំពង់ចាមនារាត្រីសប្តាហ៍ទី4នេះគឺពិតជាធ្វើបានល្អខ្លាំងណាស់ដោយទទួលបានយ៉េសដល់ទៅ3បន្ទាប់ពីបកស្រាយបទចម្រៀងរួចបទចម្រៀងនោះដែរមានចំណងជើងថាស្នេហ៍ក្នុងសុបិនគឺពិតជាពិរោះរំដំចិត្តខ្លាំងតែម្ដងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ទៀតនោះកុមារាភឿនសុភាពមិនត្រឹមតែមានទឹកដមសម្លេងយ៉ាងពិរោះរំដំនោះទេថែមទាំងមានវោហារស័ព្ទដ៏គួរឲ្យទាក់ទាញថែមទៀតផងដែលបានបង្កឲ្យបរិយាកាសក្នុងកម្មវិធីទាំងមូលពោពេញដោយភាពរីករាយជាពិសេសអ្នកនាងសុកស្រីនាងសើចឡើងចង់ជ្រួញទៅហើយសូមបញ្ជាក់ផងដែរថាក្នុងនោះដែរគណៈកម្មការដែលជាកំពូលតារាចម្រៀងដ៏ល្បីទាំង3រូបដែលរួមមានដូចជាលោកព្រាបសវັດលោកឈនសវណ្ណរាជនិងអ្នកនាងសុកស្រីនាងនឹងផ្ដល់នៅពិន្ទុក៏ដូចជាផ្ដល់នៅបទពិសោធន៍ដល់បេក្ខជនទាំងអស់ដែលបានចូលរួមប្រកួតក្នុងសមរភូមិដ៏អស្ចារ្យមួយនេះពិតជាពិសេសខ្លាំងណាស់បាទយើងឃើញថាប្អូនប្រុសភឿនសុភាពពិតជាមានសម្លេងពិរោះដូចជាមនុស្សពេញវ័យអញ្ចឹងធ្វើឲ្យគណៈកម្មការទាំង3ពេញចិត្តស្ដោកហើយក៏បានផ្ដល់យេស3ជូនដល់ប្អូនប្រុសផងដែរដើម្បីអាចបានឡើងទៅវគ្គបន្តទៀតហើយបងប្អូនក៏អាចទស្សនានៅវីដេអូរបស់ប្អូនប្រុសបានតែគ្រាន់តែចូលទៅក្នុង description រួចចុចនៅលើ link ដែលយើងខ្ញុំបានដាក់ជូនជាការស្រេចបាទហើយតទៅនឹងព័ត៌មាននេះផងដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា